ទីបំផុតក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគ្រងដំឡើងប្រាក់ឈ្នួលដល់កម្មករនិយោជិតក្នុងវិស័យកាត់ដេរសម្រាប់ឆ្នាំ2025ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងចាប់ផ្ដើមបើកកិច្ចប្រជុំប្រាក់ឈ្នួលកម្មករនិយោជិតផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2025នៅខែកក្កដានេះខណៈឆ្នាំ2024កម្មករនិយោជិតទទួលបានប្រាក់ឈ្នួលអបអបរមាចំនួន204ដុល្លារក្នុងមួយខែលោកកតាអនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍នៅព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2024នេះថាជារៀងរាល់ឆ្នាំក្រសួងតំណាងភាគីរាជរដ្ឋាភិបាលភាគីនយោជកនិងភាគីសហជីពតំណាងឲ្យកម្មករនយោជិកបានកំណត់យកខែកក្កដាសម្រាប់ចាប់ផ្ដើមកិច្ចប្រជុំផ្ទៃក្នុងរបស់ខ្លួននៅខែសីហាប្រជុំទ្វេភាគីរវាងភាគីនយោជកនិងភាគីរដ្ឋាភិបាលភាគីសហជីពជាមួយរដ្ឋាភិបាលនិងភាគីសហជីពជាមួយភាគីនយោជកនិងខែកញ្ញាភាគីទាំង3ចាប់ផ្ដើមបើកកិច្ចប្រជុំត្រីភាគីលោកបានបន្តទៀតថាសម្រាប់ត្រីមាសទី4នៅខែតុលានឹងប្រកាសប្រាក់ឈ្នួលថ្មីដែលនឹងចាប់ផ្ដើមអនុវត្តនៅថ្ងៃទី1ខែមករាឆ្នាំ2025ក្នុងករណីមានកងសង្ស៊ីគ្នាប៉ុន្តែករណីមិនកងសង្ស៊ីទេត្រីភាគីត្រូវប្រជុំជាលើកទី2ដើម្បីស្វែងរកកងសង្ស៊ីឬការបោះឆ្នោតដោយសម្ងាត់លោកបានបន្ថែមថាលក្ខខណ្ឌវិនិច្ឆ័យក្នុងការកំណត់ប្រាក់ឈ្នួលអបបរមានៅកម្ពុជាសំដៅទៅលើលក្ខខណ្ឌវិនិច្ឆ័យបែបសង្គមរួមមានស្ថានភាពគ្រួសារអត្រាអតិផរណានិងការចំណាយក្នុងការរស់នៅនិងលក្ខខណ្ឌវិនិច្ឆ័យបែបសេដ្ឋកិច្ចរួមមានផលិតភាពភាពប្រកួតប្រជែងរបស់ប្រទេសស្ថានភាពទីផ្សារការងារនិងកម្រិតចំណាយរបស់វិស័យគួរបញ្ជាក់ថាឆ្នាំ2024នេះរាជរដ្ឋាភិបាលបានដំឡើងប្រាក់ឈ្នួលអបអបរមាជូនដល់កម្មករនិយោជិតផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបចំនួន4ដុល្លារក្នុងនោះ2ដុល្លារអនុម័តដោយត្រីភេគីនិង2ដុល្លារទៀតផ្ដល់ជូនបន្ថែមដោយសម្ដេចមហាវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាធ្វើឲ្យប្រាក់ឈ្នួលកម្មករនិយោជិតកើនឡើងដល់204ដុល្លារក្នុងមួយខែដោយមិនបូកបញ្ចូលប្រាក់អត្ថប្រយោជន៍ផ្សេងៗទេក្រុមហ៊ុនហ៊ូជាគុតគង់សំភារៈសំណង់ទូទាំង25ខេត្តក្រុង